កម្មទីញែកស្ដាំមកវិញពីអេសូវីតែស្ដាំពីអេសូវី ចាក់ជង្គង់ចាប់គ្រា បាទ គ្រា បាទ អេសូវីព្យាយាមយកកាប់ដៃទៅ បាទ ទុកជង្គង់ទាត់គេរបស់ខ្លានៀន ទាត់ស្ដាំមួយទៀតពីខាងខ្លានៀន នេះស្ដាំរបស់អេសូវីណា ធ្វើឲ្យខាងខ្លានៀនខ្ញុំបែបគេហៅថារសជាតិមួយយ៉ាងដែរ តែបាញ់នេះ តែអត់អីទេ អាចទៅបន្តទៀតបាន។ ទោះស្ដាប់ពីខ្លានេះ មួយឯស្ដាប់ ទោះស្ដាប់របស់អេស៊ូវី មួយឯស្ដាប់អេស៊ូវី ចាក់ឆ្កងដូចគ្នា ចាក់ឆ្កងពីអេស៊ូវី បង្គោលខៀវ អញ្ញាកដាលក៏បំបី មួយឯស្ដាប់ពីអេស៊ូវី ចាក់ឆ្កង ឆ្កងសពីខាងខ្លានេះ បាទ ទាញចាក់ឆ្កងកាច់រុញ រុញក បាទ ទួល បាទ អេស៊ូវី អ្នកជួយមុនអេសូវី ការនេះចូលចាក់គ្រា បាទ គ្រាតកោទាញទឹកនេះ ចាក់ជង្គង់ពីខាងខ្លះនេះ លោកអញ្ញាកដាក៏ពីញែកបំបែក អត់ដល់ចិត្ត 5 ទឹក មាន 5 ទឹកវាទៀវ តោះស្ដាប់អេសូវី ចាក់ជង្គង់របស់ខាងខ្លះនេះ ជង្គង់ពីខ្លះនេះ ជង្គង់នេះចាក់កាច់រុញ គួលទៅតែម្ដង បាទ អាចចូលទាត់កាប់ជើងក្រោម ទាត់ឆ្វេងសរបស់អេសូហ្វី លោកដាក់ដៃឆ្វេងអេសូហ្វី ចាប់ជាថ្មី ចាក់ជង្គង់ឆ្វេងពីអេសូហ្វី ជាទីចាក់ជង្គង់ឆ្វេង ខាងខ្លានេះក៏ជាចាក់ជង្គង់សមកវិញ លោកកញ្ញាកដាក៏នេះក៏បែកជាសិន ឡៃស្ដាំរបស់អេសូហ្វី បាទ ទីចាក់ជង្គង់ជាថ្មីដូចគ្នា អត់ដល់ យ៉ា ស្ដាំរបស់អេសូហ្វី ខាងក្រៅនេះជាដើរចូលហក់ណែ អត់ទេ បាទ អេសូហ្វីជាតិចតិច ពុះកៃស្ដាំ ចាក់ជង្គង់ទៅមួយទៀត បាទ ទាញគ្រឿងចាក់ជង្គង់សរបស់ខាងក្រៅនេះ ជង្គង់របស់អេសូហ្វី ពុះមុខហ្នឹងមកពុះក្រោយ កៃរបស់អេសូហ្វី កៃទៅទីទាញ លោកអញ្ញាកដាក៏បែ ចាំទឹកទី1 ជាមួយនឹងបរទឹកទី2 round 2។ បាទ យើងទស្សនាការប្រកួតជាបន្តទៀត។ យ៉ាយ៉ាយ៉ា ចូលលៀម បាទ នេះ បាទ នេះគ្នាប្រកួតគីឡូ 54 ប៉ុន្តែយើងឃើញថាកម្លាំងក្នុងការកាច់បច្ចេកទេសគុកខ្មែរនៅបន្តល្អ បាទ ក្រុមឆ្វេងរបស់កីឡាករមហាម៉េតសូហ្វីពីសូហ្វី បាទ ពេជ្រស្នាមពីសូហ្វី អូយលាស់ ចូលចាក់ បាទ កាច់ឆ្វេង ចូលកៃ អឺពីកៃ កៃបែបបែប មកចូលទៅចកាក្លាវាយកមួយ បាទ ក្លាវាយកមួយ តាចូល បាទ ញាក់ពេលយកបាក់ដៃស្នាមពីអត់ឲ្យតាមដៃមួយទី2 បាទ ពីទី2 បាទ ទៅបន្តទៀត តែធាក់ស្នាមមួយ បាទ កៃកាត់របស់ក្លាវា បាទ ចូលចាប់ បាទ ចូលចាប់ឲ្យក៏កាច់កបោតែជង្គង់របស់កីឡាករអ៊ីសូហ្វី ក៏ចំណាក់ចំនួនរបស់គាត់ដែរ បាទ ដល់ពេលដែលចូលចាប់ឲ្យពីថាបងទៀត បាទ ចំនួនគាត់ទៅចូលចាប់ថារីស្ទកៃជង្គង់ តែកីឡាករនេះគឺថាគ្រប់ទម្រង់របស់គាត់ អាចយកបបញ្ចូលស្ដាប់ទៅវិញ បាទ ជុំទៅគុំឲ្យក៏កម្រាលដាក់កាច់ខ្លាក្រៅយ៉ាង បាទ ដកបន្តិច ដក បាទ ឆ្វេងស្ដាប់ ឆ្វេងស្ដាប់ បាទ កាត់ដៃរបស់ខ្លានេះ ចាក់ជើងក្រោម ចាក់ជើង បាទ បបជង្គង់ បាទ ខ្លានេះគាត់តឹងដែរ បាទ គូនេះតឹងដែរ ខ្លាបកបន្តិចសិន បាទ កាច់ឆ្វេងស្ទាំឆាមួយ បាទ គ្រាចូលជង្គង់ស្ដាំរបស់អេសូវី បាទ កាច់ បាទ ជាគ្រា បាទ រុញបន្តចុះក្រោមទៀតមក អត់ បាទ ធ្វើអីទេ បាទ រួចអញ្ចឹងដែរ ចាប់បាយ បាទ ហើយបន្តទៀត បាទ កាត់ដៃជួយស្ដាំ ហើយក៏អត់កាច់កំបផ្ទះស្ដាំមួយទៀត បាទ ខ្លានេះលឹកផុត បាទ ខ្លានេះលឹកលឹក បាទ កាត់រត់ត្រីទៅអាចា បាទ រុញទៅ បាទ រុញទៅយ៉ាងម៉េចដែរ បាទ អេសូវី បាទ ក្រៅឡើងវិញណា រុញទៀតទៀត បាទ ហើយ បាទ ទៅ បាទ កាត់ដៃស្ដាំចូលទៅបន្ត បាទ ឆ្វេងឆ្វេងរបស់អេសូវី បាទ រុញទៅទៅទៀត អឺ បាទ កាត់ទី2ទៀតវិញណា ហើយមើលច្រើនកងដែរ បាទ កាត់កម្លាំងស៊ូនៅក្នុងការធ្វើយកទៀត ដល់ពេលពេលយកទៅវិញ កាត់កម្លាំងខ្លួនឯង បាទ ធាក់មួយ ធាក់មួយ បាទ ទៅបានហើយ បានហើយវិញ 2 3 4 5 6 7 8 ប្រកួតបន្ត។ បាទ ប្រទូជាបន្តទៀត បាត់មកដៃបាយវិញ តែកម្លាំងទៅកម្លាំងយកសិនទៅដល់របស់ត្រាក់ចឹង។ ឥឡូវនេះក្លាមាន បាទ ជាជា បាទ ជាជាផ្នែកហើយ បាទ ក្លាមានខាងទៅវិញ បាទ សម្រាប់តូតបរយៈទៅមកនេះ សម្រាប់លឿនតិចឬមិន បាទ ខាងមកជួបប្រកួតឬគ្រូដែលជួយលឿនដល់តទេ បាទ ទៅខាត់ចាប់កាច់ខ្លួនបន្តទៀត បាទ ដល់សល់37វិនាទី បាទ ជាមួយនឹង SOP អាចទប់ទល់បានឬបាន តែទាល់ហើយក៏ប្រើក្បាច់ខ្លាក្រាប បាទ ខ្លាក្រាប ក្រាបឲ្យក៏ក្រោកឡើងក៏ក្រោកទៀតទៅជាបន្តទៀត បាទ ខ្លានេះក៏តាមជួយបញ្ញាផ្ដាច់ បាទ ចូលចាប់មកឲ្យជាប់កៃរំលៃ បាទ រីក្រាច់ទៀត បាទ អូ តកាច់ទៅចុងក្រោយរបស់ខ្លានេះ អត់តកណាទេ មើលទៅទឹកពីនេះអត់តទៅទេ អត់តទៅ មិនអត់ទេ នេះទៅសល់ប្រហែល2នាទីទេ បាទ ចូលចាប់ឲ្យជាប់ជាបន្តទៀត ដល់យូឡាពុទ្ធិសិទ្ធចាប់បាយ បាទ យូបញ្ញាកដានេះ បាទ បញ្ញាកដាក៏ល្អ ថតរូបប្រាសាទ បាទ ចូលចាប់កាត់ដៃស្ដាប់មួយ បាទ គ្រៀបមកលោកកាត់ដៃស្ដាប់ ចូលចាប់អត់ជាប់ ចាប់ទឹកទី2 បាទ ចាប់ទឹកទី2 អន្តរជាតិរវាងកម្ពុជាជាមួយនឹងម៉ារ៉ុក ទឹកទី3 រ៉ាធីនី ទៅចូលដល់បារៀនដាច់តាមបាយលើម៉ារ៉ុក ជីជីចូលតាក់កចាក់កចូលចូលចូលកឲ្យចាក់គូ បាទ កលែខ្លួនទៅវិញ សូវីកលែខ្លួនទៅវិញ បាទ ទៅតាមសូវីញាក់ហើយ ចូលដល់ដៃឆ្វេង បាទ ទៅតាមជាបន្ត បាទ លុកចូលដល់ដៃឆ្វេងរបស់ក្លានេះ បាទ នេះដាច់តាមសូវីតាមលើវិញ បាទ នេះបាទ ចូលពីដៃចូលដល់បាត់ដៃស្មើលើតាមពី អូ 5 6 អូ ចាំតែម្ដង ដោយសារស្ថានភាពអាកាស ញ៉ាកដាបកវីដៃបាន បាទ គាត់នៅស្មារតីអត់ទាន់លឺ បាទ ស្មារតីអត់ទាន់លឺ អញ្ចឹងកញ្ញាកដាសូមទៅសួរ បណ្ដាសូមពីទៅតែថាខ្ញុំអាចបន្តការប្រកួតបានទៀត តែពេលកញ្ញាកដាមើលស្ថានភាពដូចជាផ្សេងស្រួល សូមបញ្ជូនតែម្ដង ដើម្បីគិតទៅដល់សមត្ថភាពរបស់កីឡាករ។